ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតមុនហ្នឹងគឺខ្ញុំបាន live នៅក្នុង page នៅក្នុង IG របស់ខ្ញុំផ្ទាល់ហើយឥឡូវហ្នឹងខ្ញុំចង់មកបញ្ជាក់ប្រាប់បងប្អូនជនជំនឿចិត្តខ្មែរទាំងអស់គ្នាបានហ្នឹងថារឿងហ្នឹងវាទៅយ៉ាងណាហើយខ្ញុំសូមមកនិយាយម៉ាត់ម៉ាត់នៅក្នុងរឿងទាំងអស់ហ្នឹងខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាកាន់តែយល់ច្រឡំទៀតព្រោះដោយសារតែមាន page មួយចំនួនគាត់បានកាត់ទៅតែទាំងពាក្យសម្ដីរបស់ខ្ញុំនិយាយក្បត់ក្បាលក្បត់កតុយធ្វើឲ្យមានរឿងកាន់តែខ្លាំងតទៅមុខទៀតអញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេមកលើកនេះខ្ញុំចង់បញ្ជាក់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថានាងខ្ញុំនឹងមិនទៅជំនួសតំណែងអ្នកណាទេនៅក្នុងការទៅប្រកួតនៅ MGI មិនថាព័ត៌មានបែបណាគឺបើសិនជាអត់ចេញពីមាត់នាងខ្ញុំច្បាស់ប្រាប់ប្រកាសថានាងខ្ញុំនឹងមិនទៅប្រកួតនៅក្នុងកម្មវិធី MGI ទេហើយរាល់ពាក្យសម្ដីដែល fan គាត់សំណូមពរមកលើនេះខ្ញុំនេះខ្ញុំនឹងធ្វើទៅតាមពាក្យសម្ដីដែល fan ដែលគាត់បានសំណូមពរមកបែបណាគឺខ្ញុំនឹងធ្វើបែបហ្នឹងអញ្ចឹងខ្ញុំចង់បញ្ជាក់ជាថ្មីម្ដងទៀតនេះខ្ញុំកុយអីណាខ្ញុំនឹងមិនទៅប្រកួតនៅក្នុងកម្មវិធី Miss Grand MGI 2024នឹងចំនួនតំណែងអ្នកណាគេម្នាក់ឯងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយឈប់បន្តនៅក្នុងការត្រាម៉ានៅក្នុងការខ្ញុំបែបនេះខ្ញុំបែបនោះអញ្ចឹងហើយមួយវិញទៀតខ្ញុំចង់បញ្ជាក់មួយវិញទៀតខ្ញុំនឹងប្រកួតម្ដងទៀតមិនថានៅក្នុងឆ្នាំណាពេលវេលាណាខ្ញុំក៏ដឹងដូចគ្នាប៉ុន្តែខ្ញុំពិតជាអរគុណសម្រាប់ fan ដែលគាត់នៅតែបន្តគាំទ្រខ្ញុំប្រកួតប៉ុន្តែខ្ញុំអត់ដឹងថាខ្ញុំនឹងប្រកួតនៅឆ្នាំណាទៀតទេខ្ញុំពិតជាអរគុណសម្រាប់ fan ដែលគាត់នៅតែ support បន្តខ្ញុំចូលរួមប្រកួតក្នុងកម្មវិធី Miss អញ្ចឹងជាថ្មីម្ដងទៀតគឺអ្វីដែលសំខាន់នៅក្នុងពេលហ្នឹងអ្នកទាំងអស់គ្នាគឺដឹងតែប៉ុណ្្នឹងទៅបានថានាងខ្ញុំនឹងអត់ទៅប្រកួតនៅក្នុងកម្មវិធីណាទាំងអស់សូមឈប់យល់ច្រឡំហើយឈប់មានការជេរឈប់មានការដេញដោលទៅលើរឿងហ្នឹងទាំងអស់នឹងទៀតខ្ញុំចង់មកបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាហើយដោយសារតែមុនហ្នឹងនេះខ្ញុំប្រញាប់ខ្លាំងព្រោះខ្ញុំអ្នកដែលបានដឹងខាងក្រៅឃើញខ្ញុំនៅខាងក្រៅគាត់ដឹងហើយគឺខ្ញុំកំពុងតែដើរ fashion show ហើយខ្ញុំកំពុងតែ rehearsal ហើយខ្ញុំគ្រាន់តែឃើញតែនឹងភ្លាមគឺខ្ញុំឡើងចូលក្នុងឡានភ្លាមខ្ញុំអត់អាចទុកយូរបានទេព្រោះ fan ខ្ញុំគឺគាត់កំពុងតែជួចច្បល់ខ្លាំងមែនតើអញ្ចឹងខ្ញុំត្រូវការធ្វើការ live បកស្រាយភ្លាមភ្លាមដោយខ្ញុំអត់ដឹងថាពាក្យនឹងទៅបែបណាប៉ុន្តែខ្ញុំពិតជាខន្តីអបិយទោសហើយនឹងអធិស្ឋានមែនតើបើសិនជាខ្ញុំនិយាយទៅលឹះលោះប៉ុន្តែនៅក្នុងអត្តន័យរបស់នាងខ្ញុំគឺខ្ញុំអត់ទៅជំនួសតំណែងអ្នកណាម្នាក់ដើម្បីទៅប្រកួតនៅក្នុងកម្មវិធី MGI ទេខ្ញុំសូមប្រកាសនៅពេលហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមអ្នកទាំងអស់គ្នា respect ខ្ញុំក៏ respect ទៅហើយមួយវិញទៀតអ្នកទាំងអស់គ្នាសូមបញ្ឈប់នៅកាត់យកពាក្យសម្ដីដែលខ្លីៗនៅខ្លីៗដែល
កាត់កាត់អ្នកទាំងអស់គ្នាអត់បានស្ដាប់អត្ថន័យ full ផងអ្នកទាំងអស់គ្នាយកទៅផុសហើយអ្នកទាំងអស់គ្នាកាន់តែជេរកាន់តែប្រមាថខ្ញុំអត់ញាត់ខ្វល់ទេថាបែបណាប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំគាត់តែចង់បញ្ជាក់ថាខ្ញុំអត់បានទៅប្រកួតចំនួនតំណែងអ្នកណាគេម្នាក់ទេអូខេអញ្ចឹងខ្ញុំគិតថាប៉ុណ្្នឹងគឺ full meaning សម្រាប់អ្នកទាំងអស់គ្នានៅក្នុងការស្គាល់ជាខ្ញុំអូខេអញ្ចឹងខ្ញុំសូមបញ្ចប់ live ប៉ុណ្្នឹងព្រោះខ្ញុំអត់មានអីត្រូវនិយាយទៀតទេខ្ញុំគាត់តែចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងតែប៉ុណ្្នឹងឯងព្រោះទាំងអស់ហ្នឹងគឺខ្ញុំបានបកស្រាយហើយថាខ្ញុំនឹងមិនទៅចូលរួមប្រកួតនៅក្នុងកម្មវិធី MGI ទេហើយក៏មិនបានទៅជំនួសនរណាគេម្នាក់ដែរសង្ឃឹមថាបងប្អូនខ្មែរយល់យកយល់អូខេអរខ្ញុំអរគុណច្រើនមែនទែនហើយខ្ញុំពិតជាអត់មានពាក្យអីនិយាយទៀតទេអ្នកនរគ្នាព្រោះរសារតែខ្ញុំគាត់តែចង់បកស្រាយបញ្ជាក់ប្រាប់អ្នកនរគ្នាតែប៉ុណ្ណឹងគឺអត្តន័យតែប៉ុណ្ណឹងឯងថាខ្ញុំនឹងមិនទៅចំនួនតំណែងអ្នកណាគេម្នាក់មិនទៅប្រកួតនៅក្នុងកម្មវិធី MGI ទេហើយសូមព័ត៌មានបិទព័ត៌មានចាខ្ញុំអត់ដឹងថាព័ត៌មានបែបណាកាន់តែមានវែងឆ្ងាយទៅទៀតខ្ញុំអត់ដឹងទេតែសូមខិតធំនឹងព្រោះខ្ញុំមានសមត្ថភាពរបស់ខ្ញុំនៅក្នុងការខ្ញុំសូមមួយទៀតអ្នកនរគ្នាពេលដែលមានលឿនអ្នកទាំងអស់គ្នាថាបើសិនជាខ្ញុំអត់ស្នើសុំទៅមិនមែនគេយកឈ្មោះខ្ញុំទៅខ្ញុំមានសមត្ថភាពរបស់ខ្ញុំខ្ញុំអត់ចាំបាច់ស្នើសុំអ្នកណាគេម្នាក់ដើម្បីទៅប្រកួតនៅក្នុងកម្មវិធីហ្នឹងឯងបើខ្ញុំចង់ចូលគឺខ្ញុំចូលបើខ្ញុំអត់គឺអត់អរគុណ